ប្រាសាទរបស់យើងនេះគឺស្ថិតនៅរូងភ្នំតាចាល្អបាទហើយរូងភ្នំហ្នឹងគឺធំល្មមបាទអញ្ចឹងនេះមានផ្លែមានថ្មមានអីរយងទៀតណាហ្នឹងហើយដោះពីលើចំទួប្រាសាទដល់ពីលើចំទួប្រាសាទចូលមកហ្មងបាទចំទួប្រាសាទអូបាទបងប្អូនទាំងអស់គ្នាបងក៏ថានេះគឺជាថ្មដែលមានរូបដំរីបាទយើងមើលទៅមានលក្ខណៈស្រដៀងដំរីមែនបាទបាទបងប្រុសបាទបងនៅភ្នំឆ្ងោកនេះយូរហើយបាទខ្ញុំជាមន្ត្រីហាងទីវប្បធម៌ចិត្តសិល្បៈខេត្តកំពតមកចាំការនៅរមណីយដ្ឋានស្ងោកបាទចាំបិទខ្ញុំជាអ្នកនៅស្រុកនេះតែម្ដងតើនៅភ្នំឆ្ងោកនេះមានអ្វីខ្លះដែលយើងត្រូវទស្សនាបងបាទនៅភ្នំឆ្ងោកនេះនៅរមណីយដ្ឋានភ្នំឆ្ងោកនេះយើងមានប្រភេទជាដូចជាប្រាសាទបុរាណដែលមានវ័យចំណាស់ប្រាសាទបុរាណមានវ័យចំណាស់បាទនៅក្នុងភ្នំក្នុងដូចខាងលើកដាលភ្នំហើយក្នុងរូងភ្នំហើយវាត្រូវខ្ពស់ពីដីទៀតនៅកដាលនៅកដាលភ្នំនៅរូងភ្នំហើយខ្ពស់ពីដីទៀតបាទយើងឡើងតាមចម្ដារនេះទៅបងបាទតាមចម្ដារនេះចម្ដារនេះមានប្រមាណកាំបងបាទមាន203កាំបើគិតជាម៉ែត្រវិញយើងឡើងតាមប្រមាណបាទខ្ពស់ពីដីទៅដល់ឡើងទួបទីប្រាសាទគឺ35 ម៉ែត្រប៉ុន្តែបើសិនតែយើងគិតអំពីលើចម្ដារវិញប្រហែលជា60 70ដែរបាទបាទដូចយើងធ្វើវាងក្លិកក្លាក់អញ្ចឹងតាមឲ្យស្រួលដែរអញ្ចឹងបាទបាទបងប្អូនប្រាសាទនៅក្នុងរូងភ្នំនៅកដាលភ្នំហើយនៅលើភ្នំបាទអញ្ចឹងអឺសូមបងប្អូនតាមយើងខ្ញុំទៅទស្សនាទាំងអស់គ្នាបាទតោះបងចេញតោះបាទបាទបងប្អូនទាំងអស់គ្នាពេលនេះខ្ញុំបានមកដល់កងពាន់ទី1ហើយចិត្តដល់ណាបងចិត្តហើយលោកឡើណែបានចិត្ត100កាំបាន80កាំជាងហើយមកប្រាំវិញហ្នឹងបាទបានចិត្ត100កាំហើយបាទនេះដល់នេះ100បាទបងមើលទេសភាពសិនអីចឹងចិត្តច្រើនគេមកសម្រាប់ជើងកន្លែងនោះឲ្យមើលទៅទៀតទៅក្រោមអូចឹងយើងទៅនោះទៀតបាទទៅទីទៀតចាំសម្រាប់តបងតោះបាទបងប្អូនទាំងអស់គ្នាពេលនេះខ្ញុំមកដល់កងពាន់ទី2បាទបើគិតទៅកំពស់ពីភ្នំប្រហែលជាបើយើងមើលទៅវាស្រែប្រហែលជាថ្ងៃដែរ50ម៉ែត្រដែរ100ដែរ100បាទវ៉ាវបងប្អូនទាំងអស់គ្នាមើលក្នុងរូងភ្នំបងតើនៅទីនឹងមានអីខ្លះនោះបងកាប់ប៉មានដំរីក្បាល3កណ្ដឹង6000មានអីខ្លះបងមានដំរីក្បាល3កណ្ដឹង3000ដំរីក្បាល3កណ្ដឹង3000កណ្ដឹង3000និងដំរីសອບលោកខៀវដំរីសອບលោកខៀវហើយនឹងអន្ត្រីអន្ត្រីជារបស់កំររទាំងអស់ប៉ុន្តែមិនមែនជារបស់ព្រឹកគាត់ទេគឺជាស្រដៀងថ្មភ្នំបាទបាទបងប្អូនទាំងនេះចាំមកបងនេះគឺជាឬឈើឬឈើឬអីដែរបងឬដើមពោឬដើមពោនេះគឺវាបុកវាទម្លុះពីថ្មភ្នំពីលើធ្លាក់មកក្រោមនេះបាទអូខ្ញុំស្មានតែជាដែកមិញហ្នឹងត្រង់ល្អបាទតែមិនទួយឡោធំបាទបងប្អូនទាំងអស់គ្នាបងក៏ថានេះគឺជាថ្មដែលមានរូបដំរីបាទយើងមើលទៅមានលក្ខណៈស្រដៀងដំរីមែនបាទបងជួយអធិប្បាយទីមកបាទនេះថ្មដំរីនេះមិនមែនការឆ្លាក់ឬក៏ដាប់ថ្មធម្មជាតិទេគឺគ្រាន់តែជាដោះរូបរាងស្រដៀងនឹងសត្វដំរីតែយើងក្លែកមើលទៅជាដូចមួយផ្លេតទៅដូចជាសត្វដំរីមែនទែនដូចយើងស្មានថាយើងឆ្លាក់ណាតែមិនមែនទេគឺរាងនេះវាដោះចេញឡើងដោយធម្មជាតិគឺដោយដំណក់ទឹកភ្លៀងបាទដំណក់ខ្មោកបោហោទៅតែវាស្រដៀងបាទនេះគឺជាផ្នែកដំរីនេះផ្នែកដំរីហើយនេះគឺជាត្រជាដំរីបាទហើយនេះគឺជាប្រម៉ោយដំរីបាទបាទហើយនេះគឺជាជើងដំរីដងខ្លួនហើយនេះគឺជាកន្ទុយដំរីនេះកន្ទុយដំរីហើយនេះគឺជាជើងដំរីខាងក្រោយហើយនេះគឺជាពោះដំរីបាទមានលក្ខណៈស្រដៀងនឹងដំរីប៉ុន្តែជាថ្មដែលកាត់ឡើងពីបាតុភូតធម្មជាតិគឺទឹកដីភ្លើងខ្យល់បាទបាទបងចុះថ្មម្ដុំនេះមានរូបជាអ្វីដែរបងបាទនេះក៏ជារូបរាងដំរីដែរតែបើយើងមើលតាមបើថាបើផ្លូវខាងជឿអាចជំនឿបែបជំនឿបែបសាសនាគាត់ថានៅក្នុងបុជាដូចមានបាយសីជាដើមបាទវាជាដើមសម្រាប់ថ្ងៃសិលគាត់មកថ្វាយអញ្ចឹងណាបាទតែដូចមកយើងចាំសម្អាតក្រោយបាទតែពាក្យដែលគាត់ជឿគឺថានេះជាដំរីសោះលោកខៀវឬក៏ដំរីក្បាល3ចំណឹង3000អូនបងគាត់បានប្រាប់មកមិញអញ្ចឹងបាទកន្លែងណាដែលជាភ្លុកដំរីបងភ្លុកដំរីដែលវែងហ្នឹងអូត្រវែងបាទបាទបងប្អូនទាំងអស់គ្នាអ្វីដែលយើងចូលមកក្នុងភ្នំឆ្ងោកនេះនៅក្នុងរូងភ្នំនេះគឺយើងចង់មកមើលប្រាសាទដែលបានសាងសង់នៅខាងក្នុងភ្នំហ្នឹងហើយបន្តិចទៀតបងប្អូនក៏បានឃើញហើយអញ្ចឹងយើងធ្វើដំណើរមកទាំងអស់គ្នានៅទីនេះបើសិនជាបងប្អូនមកលេងអឺត្រូវមាន7ដោយសារថាចូលតាមល្អាងបានបាទនៅក្នុងល្អាងសំឡេងរបស់ខ្ញុំប្រហែលជាខ្ទាល់បាទបងប្អូនទាំងអស់គ្នានេះគឺជាប្រាសាទ
នៅប្រាសាទនេះប្រាសាទនេះគឺធ្វើពីថ្មថ្មអត់ណោះបាទបាទបាទហើយបងប្អូនមើលខាងនេះមើលមើលខាងនេះគឺចូលទៅខាងរូងខាងភ្នំហើយនៅក្នុងនឹងដែរនៅលើប្រាសាទនេះគឺមានថ្មថ្មថ្មថ្លាក់មកប្រហែលជារាប់លានឆ្នាំរាប់លានលានឆ្នាំនោះគឺថ្លាក់មកក្នុងទ្រង់ទ្រាយជាទឹកបាទបងប្អូនងាក់នេះគឺជាទ្រង់ទ្រាយតម្រង់រូបរាងប្រាសាទបាទហើយយើងមើលឃើញថាប្រាសាទនេះមានលក្ខណៈទ្រុឌទ្រោមទៅហើយប្រាសាទនោះមានតែប៉ុណ្្នឹងទេបងណោះបាទមានតួប្រាសាទមានតែប៉ុណ្្នឹងហើយចុះកំពូលប្រាសាទនេះមានទេតួប្រាសាទដោយសារថ្មថ្មធម្មជាតិដុះតាក់តម្រង់អញ្ចឹងបាទថ្មធម្មជាតិដុះបានន័យថាគេសាងសង់ប្រាសាទហើយបាទថ្មដុះតាមក្រោយបាទលោកគ្រូហ្នឹងហើយតើសាងសង់ប្រាសាទហើយថ្មដុះតាមក្រោយឬក៏គេសាងសង់ប្រាសាទតាមក្រោយទៅតាមទម្រង់នៃថ្មហ្នឹងអត់ទេថ្មនេះបែបដុះក្រោយដុះណៃដុះតាមក្រោយទេដោយសារថ្មដល់ថ្ងៃនេះនៅដុះទេលោកគ្រូមើលនេះដុះតាមដំណក់ទឹកធ្លៀងដូចថ្មនេះតាមមុននៅទូចទេអរឿងទូចចឹងហ្នឹងទេតែដល់ថ្ងៃនេះដល់ខែមានខែរដូវភ្លៀងចឹងតែទៅហូរមកដូចជាតិកបោអចឹងអាថ្មនេះនៅតែបន្តដុះចឹងណោះបាទលោកគ្រូបាទនេះរត់លោកគ្រូមកដោះតាំងបងអូបងមានបានដឹងទេថាតើប្រាសាទនេះគេសាងសង់សម្រាប់ធ្វើអីប្រាសាទនេះធ្វើដើម្បីសាងសង់ដើម្បីគោរពបូជាបែបសាសនាកាលហ្នឹងគេហៅតើពីចំនួនមុនខ្ញុំដឹងទូទៅដែរតែសារថាគេដូចមានសេពលឹងយន្តនេះបរាណដែលយើងមើលថាជាលឹងធម្មជាតិដោះចំខ្លួនប្រាសាទតែដូចថាប្រាសាទអាចទេសបរទេសគេហៅពីលក្ខណៈប៉ាឡេស្ទីនហ្នឹងដែលដោះទៅលើចំក្រោមហ្នឹងអរគោរពបូជាដំណាក់ស្វាយដល់ព្រះសិវៈដែលមានលំនាមថាឧបតបនេស្វរៈបាទអញ្ចឹងនេះមានផ្លែមានថ្មមានអីរយងទៀតណាហ្នឹងហើយដោះពីលើចំទូរស័ព្ទអូដោះពីលើចំទូរស័ព្ទចូលមកហ្មងបាទចំទូរស័ព្ទបាទនេះបងប្អូនថាការសាងសង់ប្រាសាទជាមួយនឹងបាតុភូតធម្មជាតិបានបង្កើតទៅជាទស្សនីយភាពមួយដែលយើងឃើញថានៅក្នុងហ្នឹងមានថ្មចេះតែដោះពីលើមកអញ្ចឹងមកហើយខាងនេះខាងក្រោមនេះគឺជារូបចម្លាក់លឹងលឹងព្រះយោនីបាទនឹងយោនីសម្រាប់ហើយដល់ឧទិដល់ព្រះសិវៈដែលមានឧបដែលព្រះអតិទេរឈ្មោះថាឧបតបនេស្វរៈបាទហើយដល់ពីសម័យហ្នឹងក៏គ្រប់ឧជាដល់សង្ហើយនេះក៏យើងនៅតែគ្រប់បន្តខ្លួនខ្មែរយើងនៅគ្រប់ភេទច្រើនបែបភ្នៀទេសចំនេះគឺមានបែបមានពីរបែបសាសបែបការគ្រប់ឧជាបែបសាសនានិងបែបពួកណែសិក្សាសាស្ត្រជ្រាវដូចជាជនបរទេសគាត់មកមើលអញ្ចឹងបាទអញ្ចឹងបើប្រាសាទនេះសាងសង់មកជាង1500ឆ្នាំហើយបាទលោកគ្រូសាងសង់ពីអតានអតានបុរាណហ្នឹងអតានបុរាណហើយយើងបានឃើញថានៅលើប្រាសាទហ្នឹងបាទមានថ្មដែលដុះមកមានរូបសន្តានជាទឹកធ្លាក់បាទទឹកធ្លាក់បើបែបបច្ចុប្បន្នឥឡូវគេដាក់ជាថាដូចជាមើលចំពីនេះខាងនោះដូចជាសត្វដៀងនិងត្រីស្រដៀងនឹងសត្វតន្ត្រីបាទតន្ត្រីតាមការពៀវសាទហ្នឹងហើយដូចដូចអាថ្មដោះទៅទឹកដែរតោះអញ្ចឹងវាមិនក្ពើអញ្ចឹងបាទយើងមើលនៅថ្មខាងលើប្រាសាទចុងប្រាសាទហ្នឹងសិនបាទយើងឃើញថាថ្មហ្នឹងដោះបាទដោះមកបុកប្រាសាទបុកប្រាសាទឲ្យចូលនៅខាងក្នុងប្រាសាទហ្នឹងដោះមកហើយបាទចាក់មកនេះចាក់មកធ្លាយអញ្ចឹងអាថ្មយកធ្លាក់មកតាមនេះបើសិនយើងសន្និដ្ឋានថាប្រាសាទនេះសាងសង់1500ឆ្នាំជាងហើយហើយបើសិនជាប្រាសាទនេះសង់ក្រោយថ្មដុះជាងបានន័យថាប្រាសាទនេះសង់តាមទម្រង់នៃថ្មដុះបាទប៉ុន្តែយើងគិតមួយទៀតថាបើសិនជាប្រាសាទហ្នឹងសាងសង់អាយុកាលយូរហើយគឺ1500ឆ្នាំអញ្ចឹងយើងប្រាសាទហ្នឹងអាចនឹងសាងសង់មុនថ្មដុះបាទហើយថ្មដុះតាមក្រោយហ្នឹងថ្មដុះមកគឺបុកចូលទម្លុះនៅកំពូលប្រាសាទបុកមកខាងក្រោមធ្លាយមកដល់ខាងក្រោមដែលជាកន្លែងតម្កល់លិង្គនិងយោនីបាទបាទរូបសំណាក់លិង្គនិងយោនីបាទបាទបាទបងប្អូនប្រាសាទរបស់យើងនេះគឺស្ថិតនៅរូងភ្នំតាចាល្អហើយរូងភ្នំហ្នឹងគឺធំល្មមបាទហើយបងប្អូនងាកទៅខាងលើបោះកាមេរ៉ាទៅខាងលើយើងបានឃើញថានោះគឺជាកម្មចន្ទើដែលចោះមកប្រហែលជា50-60កម្មទេបាទបាទបងប្អូនអ្នកនេះមានឆ្ងល់ទេថាហេតុអ្វីបានជាប្រាសាទហេតុអ្វីបានជាភ្នំនេះឈ្មោះថាភ្នំឆ្ងោក
ដើមហេតុនោះគឺថាបងប្អូនមើលទៅលើតើឃើញប្រឡោះដែលចេញពីរូងភ្នំហ្នឹងគឺយើងទទួលបានពលឺពលឺហ្នឹងគឺពលឺព្រះអាទិត្យនៅខាងក្រៅបាទប្រវត្តិយ៉ាងម៉េចបងជួយជម្រាបតិចមកបាទខ្ញុំមិនក្រោយទេប៉ុន្តែអ្នកសាស្ត្រអ្នកស្រុកភូមិគាត់បានប្រាប់ចាស់ចាស់ក្នុងភូមិបាទគាត់ជាព្រឹទ្ធាចារ្យនៅក្នុងទឹកដីរបស់គាត់ដែរគាត់ប្រាប់ថាខ្ញុំធ្វើឲ្យម៉េចខ្ញុំស្ងោកអត់បានស្ងោកម៉េចបានហៅស្ងោកគាត់ប្រាប់ថាស្ងោកនេះដោយសារកាលពីមុនអត់មានចដាទេបាទយើងធ្វើសម័យក្រោយទេកាលពីមុនមិនចាស់ចាស់អ្នកស្រុកភូមិគាត់រោដូចជារោបបាញ់សត្វបាទរោថ្នាំបាទពីមុនចាស់នៅស្រុកហ្នឹងបាទគាត់បោបាញ់សត្វឲ្យរោថ្នាំរោឈើអីចឹងជាដើមចឹងហើយគាត់ចេះគាត់រោចឹងគាត់ឈ្ងោកមកតាមប្រហោង2ហ្នឹងឈ្ងោកមើលមកក្រោមបាទគាត់មកដល់គាត់រោមកដល់ចំណុចហ្នឹងគាត់ឈ្ងោកមកគាត់ឃើញវាសាបអូអាហ្នឹងខ្ញុំនិយាយតាមគាត់តាមមួយចំនួនក្នុងភូមិចាស់ចាស់បាទបាទបងប្អូនអ្នកនេះណាខ្ញុំឈ្ងោកចឹងតោះតតដល់សង្ហើយបាទចឹងអាភ្នំឈ្ងោកហ្នឹងបានន័យថាតាមការដំណើររបស់ចាស់ចាស់គឺបងប្អូនប្រជាពលរដ្ឋដែលយូរយារណាស់មកហើយពីមុនមកគាត់ប្រកបមុខរបរដើរព្រៃរកឃ្មុំរកសត្វរកអីចឹងរកឈើរកអីចឹងទៅបាទហើយគាត់មកដល់លើខាងលើនោះគាត់ក៏ឃើញប្រហោងហ្នឹងគាត់ឈ្ងោកមើលពេលដែលឈ្ងោកមើលទៅនេះមើលឃើញប្រាសាទនេះឃើញប្រាសាទហ្នឹងអញ្ចឹងហើយគាត់ក៏ចាប់ផ្ដើមត្រួសត្រាយផ្លូវចូលមកមើលប្រាសាទក៏ឃើញប្រាសាទចឹងទៅហើយក៏ជាប់ឈ្មោះថាជាភ្នំឈ្ងោកភ្នំឈ្ងោកតរៀងមកទៅបាទឥឡូវនេះខ្ល้ายទៅជាតំបន់ទេសចរហើយបាទអញ្ចឹងហើយបងប្អូនអញ្ជើញមកលេងបានច្រើនជាពិសេសយើងចូលរួមសັບស្ាយតំបន់ទេសចរនៅប្រទេសកម្ពុជារបស់យើងបានច្រើនដើម្បីបានជាសេដ្ឋកិច្ចនៅក្នុងមូលដ្ឋានផងក៏ដូចជាសេដ្ឋកិច្ចជាតិរបស់យើងផងបាទបាទបងប្អូនអ្នកនេះខ្ញុំដើរធ្វើការរាល់ថ្ងៃនេះខ្ញុំពិតជាធ្វើការច្រើនហើយខ្លាំងហើយពេលខ្លះទៅដល់ផ្ទះក៏ធ្វើការទៀតដល់ម៉ោង12យប់នោះគឺដោយសារតែខ្ញុំបានប្រើប្រាស់សារាយសមុទ្រស៊ីបែប៉ារីសវាប្រមូលផ្ដុំទៅដោយប្រូតេអ៊ីនវីតាមីននិងសារធាតុចិញ្ចឹមដែលទៅបំពេញជាចំណីកោសិការាងកាយរបស់យើងធ្វើឲ្យយើងមានសុខភាពល្អហើយមិនងាយហត់ទេមិនងាយហត់មិនងាយឈឺមិនងាយផ្ដាសាយមិនត្រឹមតែប៉ុណ្្នឹងទេវាជួយដោះស្រាយបញ្ហាកាពះបញ្ហាពោះវៀនដែលឈឺរ៉ាំរ៉ៃដែលអាសាស្រីវស្រាញចង់ក្អួតចង្អោលមូលហើយជួយដោះស្រាយបញ្ហាទល់លាមកដោះស្រាយបញ្ហាអាស៊ីតឡើងហាមដៃហាមជើងទឹកនោមផ្អែមទឹកនោមប្រៃបញ្ចុះជាតិស្ករកំចាត់ខ្លាញ់អាក្រក់ក្នុងរាងកាយក្នុងសរសៃឈាមខ្លាញ់រុំបេះដូងខ្លាញ់រុំថ្លើមនិងកំចាត់ដុំគីបើសិនជាបងប្អូនមានអាការៈបែបហ្នឹងសូមបងប្អូនប្រើប្រាស់សារាយសមុទ្រស៊ីបែប៉ារីសហ្នឹងទៅគឺមានច្បាប់ត្រឹមត្រូវទាំងអស់ហើយជាផលិតផលដែលមកពីប្រទេសបារាំងបាទ